ឡើងទៅវាឃើញស្គៀលគ្រឿនបកនេះឃើញស្គៀល រៀនច្រើនរៀនពីស្គៀលឆ្នាំ ចេញទៅក្បាលវីដេអូមកពុកម៉ែបងប្អូន ហើយសប្បាយរីករាយ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ ថ្ងៃនេះចេញហារកបាក់ទៀតហើយពុកម៉ែបងប្អូន។ ហានេះក៏យើងមកដល់កន្លែងព្រៃបាក់ហើយពុកម៉ែបងប្អូន មកដល់ក៏មានតលៀតបាយកញ្ចប់ហូបព្រែងពុកម៉ែបងប្អូន។ បងប្អូនណាខ្លះរកបាក់បានខាងណាខ្លះ ជួយប្រាប់ផងបងប្អូន។ ខាងនេះហារកបានអ្នក1គីឡូ1គីឡូ ប៉ុន្តែអស់បាក់ហើយបងប្អូន។ នៅចាញ់ខាងណាខ្លះបងប្អូន ជួយប្រាប់ផង ដើម្បីពួកយើងទៅរកដែលណាបងប្អូន ដោយសារខាងនេះយើងរកអត់បានទៀតទេបងប្អូន។ នេះក៏បងប្អូនអើយ រកបាក់នឹងមិនងាយស្រួលទេបងប្អូន។ មើលផ្លូវមើលដប់មកអត់មានហាផ្លូវយើងដើរស្រួលទេ យើងដើររុកដប់រុកកំពតផ្នែកបងប្អូន។ អាខ្លះក៏ចូលប៉ះដប់ជ្រៅទៅក៏ពិបាក ខ្លះក៏បានផ្លូវវាលទៅក៏ស្រួលបងប្អូន។ យើងបានមកដល់កន្លែងហើយ យើងជួបជុំគ្នាមើលប៉ក់ណា ណាបានច្រើនប្លា ណាបានច្រើនប្លាបងប្អូន។ នេះក៏យើងបានអ្នកមួយច្បុចមួយច្បុចហើយ និយាយទៅមួយថ្ងៃមួយថ្ងៃរកបានតែព្រឹកព្រឹកទេបងប្អូន។ ខ្លះក៏បានល្ងាច ខ្លះក៏បានព្រឹក មិនបានរកបានមួយថ្ងៃពេញណាបងប្អូន។ បើថាបានរកបានមួយថ្ងៃពេញ អាចថាម្នាក់2 3គីឡូអី ប៉ុន្តែហើយជួនកាលយើងជួបព្រឹក ជួនកាលយើងជួបងាកណាបងប្អូន ម្ល៉េះហើយក៏យើងអាចបានថាបាក់ច្រើនទេ។ បើថាបានទាំងព្រឹកទាំងល្ងាច ប្រហែលទេម្នាក់ម្នាក់ញឹមរីករាយមិនដឹងប៉ុណ្ណាទេបងប្អូន។ នេះក៏ញ៉ាំបានប្រហែល1គីឡូហើយបងប្អូនអើយ។ និយាយទៅថាយើងមករស់អស់ច្រកហើយបងប្អូន។ ដល់ពេលនេះយើងមកអង្គុយចាំមើលតកែ ចាំមើលហើយអ្នកភូមិគាត់មកជួបជុំគ្នា ថាបានអ្នកប្រមាណអានលក់ចេញណាបងប្អូន។ និយាយទៅថាយើងរលងសក្ដេកចាំគេបងប្អូន។ នេះយើងមកជួបជុំគ្នាអស់ហើយ នេះចាំតកែម្ដង។ នេះនិយាយថាម្នាក់ម្នាក់ម្នាក់បាន1គីឡូជាង ខ្លះក៏2គីឡូបងប្អូន ពីរអ្នកក៏2គីឡូ2គីឡូជាងបងប្អូន អស់លូតហើយ ខ្លះក៏កន្លះគីឡូ ខ្លះក៏8ខាំបងប្អូន។ និយាយពីប៉ក់ដែលយើងហាដាក់ក្នុងហ្នឹង ឃើញខ្មៅអញ្ចឹង អត់មាននេះទេបងប្អូន អត់អីទេ ខ្មៅទេរូបទេ តែឆ្ងាញ់ណាស់បងប្អូន។ នេះក៏តកែកាត់មកដល់ហើយ ក៏យើងចាប់ដើមថាបញប់បញាប់នំគ្នារាយរេងដៃចាញ់បងប្អូន រេងរួចបានយើងចាក់ថ្លឹងបងប្អូន។ និយាយពីថាម្នាក់ម្នាក់បានប៉ក់បានលក់ក៏ញញឹមរីករាយបងប្អូន ខ្លះក៏30000 ខ្លះក៏40000។ ថ្ងៃនេះប៉ក់បានតែ1គីឡូ30000ទេបងប្អូន ដោយសារវាចុះថោក មិនដឹងចុះថោកមកពីស្អី អាមនុស្សរស់ចេះតែមិនបានហើយ អាប៉ក់ចេះតែចុះថោកបងប្អូន។ ស្អែកអាចថាបាន100ទេ ខ្ជិលបងប្អូន ដោយសារប៉ក់យើងចុះថោក។ វីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯង អរគុណ។